កសិករស៊ីឈ្នួលប្រមូលចំបើងបណ្ដាលឲ្យកសិករម្នាក់ស្លាប់ក្នុងចំណោម4នាក់ដោយសារធាតុករលាក់មុខសម្លាប់កាលពីរសៀលថ្ងៃទី16ខែកញ្ញាឆ្នាំ2024អបតវហេតុគ្រោះថ្នាក់ធម្មជាតិមួយដោយករណីរន្ទះបាញ់ប្រឡាយជីវិតមនុស្សនៅកណ្ដាលវាលស្រែបានកើតឡើងស្ថិតនៅចំណុចខាងលិចចម្ងាយពីភូមិដូនកែវឃុំដូនកែវស្រុកពួកខេត្តសៀមរាបប្រមាណ350ម៉ែត្របណ្ដាលឲ្យកសិករម្នាក់ស្លាប់ក្នុងចំណោម4នាក់ដែលទៅស៊ីឈ្នួលប្រមូលចំបើងខណៈមេឃកំពុងភ្លៀងរលឹមស្រិចស្រិចជនរងគ្រោះមានឈ្មោះណុលតុលភេទស្រីអាយុ34ឆ្នាំជាកសិកររស់នៅក្នុងភូមិដូនកៅឃុំដូនកៅស្រុកពួកខេត្តសៀមរាបតែកតិនករណីគ្រោះថ្នាក់ធម្មជាតិនេះត្រូវបានសាក់សី3នាក់ដែលស្ថិតនៅក្នុងហេតុការផ្ទាល់បំភ្លឺឲ្យដឹងថាពួកគាត់មានគ្នា4នាក់មួយឈ្មោះគិនសុគុនភេទប្រុសអាយុ18ឆ្នាំពីរឈ្មោះថនសតភេទប្រុសអាយុ45ឆ្នាំ3ឈ្មោះណុបរ៉នភេទស្រីអាយុ57ឆ្នាំនិង4ឈ្មោះណុលតុលជនរងគ្រោះកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024ឈ្មោះព្រុលទីបានជួលពួកគាត់ឲ្យទៅប្រមូលចំបើងពីក្នុងទឹកនៅវាលស្រែដែលម៉ាស៊ីនច្រូតស្រូវរួចដោយឲ្យតម្លៃមួយថ្ងៃ20,000រៀលក្នុងមួយនាក់សាស្ត្រីបន្តថាពេលនោះពួកគាត់ទាំង4នាក់ក៏សម្រេចចិត្តទៅធ្វើពលកម្មស៊ីឈ្នួលប្រមូលចំបើងដើម្បីបានប្រាក់ដោះស្រាយជីវភាពប្រចាំថ្ងៃដូច្នេះពួកគាត់បានរៀបចំយកតង់ផ្លាស្ទិកពណ៌សទៅដាក់ចំបើងដើម្បីងាយស្រួលអូសយកចេញពីក្នុងទឹកទៅហាលលើគោកលុះដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2024វេលាម៉ោងប្រហែល4រសៀលមេឃកំពុងភ្លៀងរលឹមស្រិចស្រិចពួកគាត់ទាំង4នាក់បាននិយាយគ្នាថាយើងអូសមួយតង់ទៀតនាំគ្នាសម្រាកសិនព្រោះមេឃភ្លៀងហើយចាំថ្ងៃស្អែកនិងបន្តធ្វើការងារទៀតខណៈពេលពួកគាត់កំពុងអូសតង់បណ្ដើរនិយាយគ្នាលេងបណ្ដើរក៏ស្រាប់តែឮសំឡេងផាំងលាន់ស្ទើរបែកក្រដាសត្រជៀកភ្លាមនោះពួកគាត់ក៏លេបទៅឃើញឈ្មោះណុបតលជាជនរងគ្រោះដួលផ្កាប់មុខក្នុងទឹកពួកគាត់នឹកស្មានតែជនរងគ្រោះភ្ញាក់ក្រាភ័យខ្លាចក៏រន្ទះលុះប្រហែល1នាទីក្រោយមកពួកគាត់ក៏នាំគ្នាទៅទាញជនរងគ្រោះឲ្យងើបពីក្នុងទឹកពេលនោះទើបដឹងថាជនរងគ្រោះបានបាត់បង់ជីវិតដោយសាររន្ទះបាញ់ប្រឡាយដោយគ្រោះធម្មជាតិបានកើតឡើងដូច្នេះពួកគាត់បានយកដំណឹងនេះទៅប្រាប់ស្រុកភូមិនិងបានរាយការណ៍ជូនសមត្ថកិច្ចមូលដ្ឋានដើម្បីបានជ្រាបជាព័ត៌មានបន្ទាប់មកសមត្ថកិច្ចក៏បានបង្កើតគណៈកម្មការចុះទៅពិនិត្យកន្លែងកើតហេតុនិងបានប្រគល់សាកសពឲ្យក្រុមគ្រួសារជនរងគ្រោះយកទៅធ្វើបុណ្យបូជាតាមប្រពៃណីក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានាស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតប្រទេសអូតំណែងក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ